ខ្ញុំព្រះករុណាសូមក្រាបនមស្ការថ្វាយបង្គំប្រជុំ3ចំពោះគុណព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដែលជារតនៈជាទីគោរពនិងជាទីជាថ្លាយ៉ាងក្រៃលែងនិងសូមក្រាបនមស្ការថ្វាយបង្គំចំពោះព្រះអង្គម្ចាស់គ្រូនិងលោកគ្រូដោយសេចក្តីគោរពមួយលើសូមគោរពបងប្អូនជនរំចិត្តខ្មែរទាំងអស់នៅលើពិភពលោកណាទាំងណាដោយសេចក្តីគោរពរាប់អានអំពីខ្ញុំក្នុងរាត្រីថ្ងៃ600ខែមិថុនាឆ្នាំរកានពស័កពុទ្ធសករាជ2561ត្រូវនឹងថ្ងៃអង្គារទី6ខែកុម្ភៈគ្រិស្តសករាជ2018ខ្ញុំព្រះករុណាខ្ញុំក៏នឹងវិលត្រឡប់មកជួបបងប្អូនសាជាថ្មីទៀតហើយហើយក៏នាំមកនៅព្រះធម៌ដែលបានសិក្សាតាមបទព្រះគម្ពីរណាតាណាព្រះសត្តនបៃដកភៈ41ផងភៈ43ផងដូច្នេះព្រះសត្តនបៃដកព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់បានត្រាស់សម្ដែងព្រះធម្មវិសេសទេសនាប្រកាសសច្ចធម៌ដល់មនុស្សលោកសត្វលោកណាទេណានៅលើពិភពលោកឲ្យយល់ឲ្យចេះឲ្យដឹងឥឡូវនេះការសិក្សាព្រះធម៌ឥឡូវនេះការឃើញទង្វើនិងវិបត្តិរបស់ខ្មែរនិយាយរួមកើតច្រើនឡើងច្រើនឡើងជាពន្លឹកព្រោះអ្វីតាមការសិក្សាឲ្យខ្ញុំដាក់គេហៅថាសេចក្តីផ្ដើមបានន័យថាសង្គមរបស់ខ្មែរមានច្រើនដែលត្រូវដោះប្រមាណ1000រឿងឬក៏ថា1000បញ្ហាពាក្យថា1000បញ្ហានេះមិនមែនកើតទៅលើឈ្មោះកខកខងទេគឺកើតទៅតាមលំដាប់ថ្នាក់ដែលត្រូវដោះបើដូច្នោះខ្មែរគ្រប់រូបព្រះសង្ឃគ្រប់អង្គទាំងអត្ថៃលឹងទាំងអ្នកបងសកលឹងពលគឺបរោះហើយស្ត្រីបើនិយាយអំពីភេទបព្វចិត្តខារវៈគឺត្រូវតែមានការយល់និងការដឹងនេះបើសិនជាសង្គមខ្មែរទាំងអស់ទាំងប្រសង់ទាំងស្ដេចទាំងអ្នកនយោបាយទាំងអ្នកដឹកនាំទាំងរាជប្រជាមិនព្រមដឹងទេសង្គមខ្មែរដែលសប្តាហ៍ថ្ងៃមាននេះគឺដោះមិនចេញឡើយកាលបើដោះមិនដាច់ចេញខ្ញុំលើកឧទាហរណ៍សិនបានន័យថា10យើងចែកជា2អ្នកដឹងមានត្រឹមតែម្នាក់ក្នុងចំណោម100000អ្នកដូច្នេះម្នាក់ដែលដឹងថា10ចែកជា2នៅសល់បាន55000អ្នករីឯ100000មិនព្រមទទួលស្គាល់ថា10ចែកជា2ណាទេណាបាន55ម្នាក់ទេមិនដឹងចង់និយាយថាស្ដាប់ឲ្យតន់ណាទេណាស្ដាប់ឲ្យតន់ចង់និយាយថាបានតែត្រឹម4កន្លះព្រោះមិនដឹងឥឡូវនេះបញ្យល់អំពីពាក្យថាមិនដឹងសិនកាលបើខ្ញុំលើកមកប៉ុណ្ណឹងបងប្អូនគឺពិតជាជំទាស់ដាច់អហង្ការបញ្យល់ណាទេណានិយាយថាដើម្បីដោះនៅ1000បញ្ហាបាននិយាយឲ្យស្រួលស្ដាប់បើនិយាយអំពីអ្នកដឹកនាំត្រូវតែមានទស្សនវិជ្ជារាជធរត្រូវតែមាននយុកធរត្រូវតែមានអគ្គរយៈវិន័យត្រូវតែមានអាជីវៈបរិសុទ្ធ5ត្រូវតែមានគុណសម្បត្តិរបស់ឧបាសក5នេះគឺជាធម៌របស់អ្នកដឹកនាំស្ដេចត្រូវមានអង្គ5របស់ស្ដេចចក្រពត្តិស្ដេចចក្រពត្តិគឺត្រូវមានអង្គ5 5 2ដង10ទស្សពតរាជធម៌10 20 20នឹងគុណសម្បត្តិរបស់ឧបាសកអាជីវៈបរិសុទ្ធ5 2ដង10បានន័យថាអ្នកដឹកនាំមាន36ស្ដេចមាន30ព្រះសង្ឃត្រូវមានធម៌4ពលគឺសិល4រីឯប្រជាពុទ្ធបរិស័ទទាំងអស់បានន័យថាត្រូវមានអគ្គរយៈវិន័យណាទេណាគឺជាសិលប្រចាំក្នុងខណ្ឌសណ្ឋាន
នេះដោះបានតែប្រសិនបើព្រះសង្ឃក៏សិល4មិនមានច្បាស់លាស់ទេការពោលមកនេះគឺមិនសំដៅព្រះសង្ឃទាំងអស់ទេអ្នកដឹកនាំក៏មិនមានធម៌នេះទេស្ដេចក៏មិនមានធម៌នេះទេអ្នកទាំងឡាយទាំងបរោះទាំងស្ត្រីសូមបីតនិយាយស្ដីអំពីពាក្យសង្កសັບរាជសັບក៏មិនចេះទេនេះហើយដែលហៅថារឿងខ្មែរដែលមានប្រមាណ1000រឿងឬក៏1000បញ្ហា1 2ខ្មែរមានទម្លាប់ជឿតែប្រសង់ជឿតែប្រសង់ប្រសង់នាំទៅច្រកណាក៏ជឿទៅច្រកនោះចោះចឹងហើយបានតែដូចជាអាចារ្យមានទេណាដែលគេហៅថាងៀងវៀងមានឬក៏ថាឈ្មោះដើមរបស់អាចារ្យមានគឺផាច់ជឿនដូច្នេះនេះហើយដែលហៅថាជឿសង់ជឿលោកអ្នកបុះមិនបានសិក្សាខ្លួនឯងចុះដើម្បីនឹងបកស្រាយតាមបទព្រះគម្ពីរសុថាតាព្រះសម្មាសម្ពុទ្ធជាម្ចាស់ត្រាស់សម្ដែងយ៉ាងណាខ្ញុំប្រកាសសិនខ្ញុំដឹងព្រះធម៌ដែលខ្ញុំលើកមកឥឡូវនេះគឺពិតជាបញ្ច្រាស់ឬក៏ផ្ទុយអំពីអ្នកដែលស្មានហើយមានប្រសង់ស្មានក៏មានមានឧបាសកឧបាសិកាស្មានក៏មានតែខ្ញុំមានអាងធម៌របស់ព្រះសម្មាសម្ពុទ្ធដែលលើកមកនេះគឺតាមជើងបៃតក41និង43សុថាតាព្រះធម៌ដែលព្រះអង្គប្រកាសសម្ដែងតាមបទព្រះគម្ពីរដែលខ្ញុំលើកមកហ្នឹងគឺយ៉ាងណាលោកបានត្រាស់សម្ដែងថាហៃកាឡាមៈហៃកាឡាមៈអ្នកគូមានសក្តីសង្ស័យមែនអ្នកគូកើតសក្តីឆ្ងល់ក៏ពិតហើយចំពោះប្រស្នាណាទាំងណាសង្ស័យដែលគូឲ្យសង្ស័យនេះឥឡូវចូលប្រុងស្ដាប់ដោយគោរពចុះអ្នកទាំងឡាយកុំប្រព្រឹត្តអាការៈ10យ៉ាងឥឡូវនេះខ្មែរខ្មែរអ្នកជេរប្រតិចលោកហាមច្បាស់ថាកុំប្រព្រឹត្តអាការៈ10យ៉ាងព្រះសង្ឃក៏ដើរខុសព្រះសង្ឃមួយចំនួនណាទេណាយ៉ាងដូចជាលោកទេពងដូចជាលោកដតីឡើងជ្រៀងលើវេទិកាណាទេណាទាំងកណ្ដាលអត្រៀតទាំងព្រះចៅអតិកាការពោលចោតប្រកាន់ទៅកាន់អ្នកដតីព្រះគុណម្ចាស់ព្រះអង្គពិតជាខុសហើយបើដឹកគុណមិនជឿទេមន់ទៅសិក្សាបៃតកវិន័យបៃតកពី1ដល់13ដូច្នេះត្រង់បတ်ដែលខ្ញុំប្រកាសណាខ្ញុំលើកក្នុងរត្រីនេះលោកបានប្រកាសព្រះធរកាលដែលព្រះអង្គទ្រង់បានប្រោសប្រទាន45ឆ្នាំខ្ញុំចាប់យកត្រង់បတ်ខាងចុងដែល10ប្រការព្រះសម្មាសម្ពុទ្ធប្រកាសថាកំអោយគោរពកំអោយដើរតាមលោកបានពោលថាសមណោណូកេរុសមណៈណាទេណាសមណោបានន័យថាច្រើនមិនមែនមួយទេបានន័យថាសមណោណូកេរុបានន័យថាការប្រកាន់ជឿដោយអាងថាសមណៈនេះជាគ្រូយើងចឹងបានន័យថាការប្រកាន់ជឿថាសមណៈនេះជាគ្រូយើងគួរយើងកាន់តាមកាន់យកតាមណាទេណាដោយអ្នកដែលកំពុងតែសំដែងដោយអ្នកដែលកំពុងតែពោលដោយមិនដឹងអោព្រះធរព្រះធរអ្វីក៏ពិរោះម្លេះណោបងប្អូនជនរួមជាតិខ្មែរទាំងឡាយព្រះសម្មាសម្ពុទ្ធប្រកាសគឺការប្រកាន់ជឿនឹងគឺព្រះអង្គមិនអោយប្រកាន់ជឿថាសមណៈនេះជាគ្រូយើងគួរយើងកាន់យកតាមពាក្យលោកណាទេណាបានន័យថាពាក្យលោកដែលបានលើកមកហ្នឹងគឺការប្រកាន់ជឿតាមលទ្ធិគ្រូណាទេណាបើទុកជាលទ្ធិគ្រូខុសក៏ដោយក៏ចេះតែប្រកាន់ជឿតាមទាំងអស់វាតៈណាទេណាអ្នកដតីមិនមែនជាគ្រូរបស់ខ្លួនតែត្រឹមត្រូវក៏មិនប្រកាន់ជឿតាមទេបងអូនជនរួមជាតិខ្មែរទាំងឡាយលោកប្រកាសហើយកុំណាទេណាកុំជឿសមណៈណាទេណាឥឡូវនេះបកស្រាយពាក្យថាកុំជឿសមណៈដើម្បីកុំឲ្យជឿសមណៈបានតើយើងត្រូវធ្វើយ៉ាងណាខ្ញុំលើកឧទាហរណ៍សិនដើម្បីឲ្យស្រួលស្ដាប់ប្រសិនបើសមណៈនោះប្រសិនបើអ្នកបុស្សនោះរាប់បានត្រឹម9ស្ដាប់ឲ្យតន់ណាទេណាស្ដាប់ឲ្យតន់
ទៅថ្មិចភ្នែកអង្គុយពេនភ្នែនដាក់ដៃឆ្វេងក្រោមដៃស្ដាំដាក់ដៃស្ដាំលើដៃឆ្វេងហើយគិតបើមិនគិតទេក៏ទៅសិក្សាតាមបទព្រះគម្ពីរទៅខ្ញុំលើកមកហើយកុំឲ្យជឿបានន័យថាលើកឧទាហរណ៍បើសិនជាសមណៈនោះរាប់បានត្រឹមតែ10តែបុគ្គលអ្នកមិនបានសាងព្រះភ្នោះលោករាប់ដល់ទៅ10ឯណោះដូច្នេះលោកអ្នកបួសរាប់បានត្រឹមតែ9បានន័យថាខ្វះ1លោករាប់ថា10ដូច្នេះដែលយើងរាប់ដល់10ត្រង់1លោកថា10នោះគឺយើងមិនជឿទេនេះហើយដែលហៅថាកំអោយជឿសមណៈចឹងណាទេណាឥឡូវនេះក៏លេចមើលលោកទេវងសំពះឧបាសកឧបាសិកាសុថាតើយើងទាំងអស់គ្នាគួរនាំគ្នាជឿលោកទេវងដែលលោកធ្វើនេះត្រូវឬខុសបើយើងមិនដឹងក៏យើងយល់ថាលោកធ្វើត្រូវនេះគឺខ្មែរស្លាប់លោកទេវងទៅសំពះស្រីយួនស្រីក្រមុំយួនណាទេណានៅស្រុកយួនសុថាតើលោកទេវងធ្វើនេះត្រូវឬខុសអ្នកមិនដឹងថាត្រូវរីឯអ្នកដឹងគេថាខុសលោកទេវងទៅសំពះគោរពខ្មោចហោជីមិញត្រូវទេអ្នកមិនដឹងថាត្រូវអ្នកដែលដឹងថាខុសឥឡូវនេះពាក្យថាកំអោយជឿសមណៈកំអោយយកសមណៈជាគ្រូព្រះសម្មាសម្ពុទ្ធជាម្ចាស់ត្រាស់សម្ដែងប្រកាសលើកឲ្យយើងទាំងអស់គ្នាឡើងលើត្រនំឲ្យចេះឲ្យដឹងឲ្យយល់ឲ្យចេះវិនិច្ឆ័យឲ្យចេះមានកតិស្មារតីកើតក្នុងសន្តានចុះប្រសិនបើយើងដាក់អារម្មណ៍ដាក់សតិឲ្យតែឃើញប្រសង់អ្នកបួសក៏ជឿទៅទោះបីប្រសង់នោះនិយាយខុសហើយពិចារណាខុសក៏យើងនៅតែនាំគ្នាដើរតាមប្រសង់នោះហើយធ្វើទាំងធ្វើតាមប្រសង់នោះទាំងបំពេញនេះហើយដែលហៅថាអ្នកពោលក៏ខុសអ្នកនិយាយក៏ខុសតាមបទព្រះគម្ពីរមួយកន្លែងលោកពោលថាក្របីឬដំរីក៏ខ្វាក់ត្រមាក់ក៏ឆ្កួតនេះគម្ពីរសុទ្ធមិនមែនខ្ញុំពោលទេបងប្អូនជនរំចិត្តខ្មែរទាំងឡាយដូច្នេះសមណោណោក៏រកការប្រកាន់ជឿអាងថាសមណៈនេះជាគ្រូខុសហើយខុសហើយខុសហើយដរាបណាសិក្សាដរាបណាចេះដរាបណាដឹងនេះគឺសង្គមខ្មែរដែលត្រូវដោះមាន1000ករណី1000បញ្ហា1000រឿងដែលខ្មែរត្រូវដោះបើសិនជាមិនដោះទេអត់មានអ្នកណាមកជួយយើងដើម្បីឲ្យរកនៅសេចក្តីសុខកុំកើងខ្សែមខ្សានបានជាដាច់ខាតដរាបណាបរោះក៏ដឹងដរាបណាស្ត្រីក៏ដឹងបើនៅតែចាក់រុកបើនៅតែញុះញង់បើនៅតែពាក្យចាក់រុកចាក់ឆ្កៀលដោតមិនឈប់មិនឈរយ៉ាងនេះសុថាតើធ្វើយ៉ាងដូចម្តេចទៅណោដើម្បីនឹងស្វែងរកសេចក្តីសុខបានខ្ញុំជឿជាក់ថាបើខ្មែរនៅតែមានអ្នករឹងរូសទៅតឹងមិនព្រមសិក្សាយកសមណៈជាគ្រូមិនដឹងដោយខ្លួនឯងទាំងសមណៈពលខុសក៏ចេះតែជឿទៅអ្នកទាំងឡាយក៏កំពុងតែធ្វើដំណើរដើរបញ្ច្រាស់ធម៌របស់ព្រះសម្មាសម្ពុទ្ធត្រាស់សម្ដែងហើយដូច្នេះព្រះគម្ពីរលោកពលច្បាស់ថាសមណោណូគរុណាទេណាកុំប្រកាន់ជឿឬក៏ថាការប្រកាន់ជឿដោយអាងថាសមណៈនេះជាគ្រូយើងនេះហើយដែលហៅថាអ្នកដើរផ្លូវខុសបើដើម្បីនឹងចង់ដោះនៅវិបត្តិខ្មែរមានណាទេណាមេត្តាបងប្អូនគ្រប់រូបគ្រប់អាត្មាសិក្សាយកមគ្គាព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់បានត្រាស់សម្ដែងមកណាទេណាសិក្សាឲ្យចេះឲ្យដឹងដោយខ្លួនឯងបើមិនសឹកមិនសាទេទោះបីសង់នោះនិយាយខុសក៏យើងមិនដឹងសំគាល់ថាឲ្យតែឃើញសង់ក្រងស្បង់ស្បៃត្រៃជាពណ៌ក៏ចេះតែថាសង់នោះត្រូវទៅនេះហើយដែលស្លាប់មិនខុសអីដែលខ្ញុំលើកថាអាចារ្យមាន
ដែលពពួកយួនវាបញ្ជូនណាទេណាដឹកនាំខ្មែរចូលទៅក្នុងទីបនស្ថានទេវស្ថានអាស្រមស្ថានដឹកនាំខ្មែរឲ្យលិចលង់រហូតតាំងពីពេលនោះមកដល់ថ្ងៃនេះដូច្នេះព្រះសង្ឃក៏បីគិតក៏បីពិចារណាត្រូវមានធម៌ប្រចាំក្នុងសន្តានក្នុងការនិយាយក្នុងការពោលក្នុងការសំដែងទោះបីមានសង្ឃដីកាក្តីធរដីកាក្តីខ្ញុំប្រកាសថាខ្ញុំរលឹកចាស់ផ្លឹកព្រះធម៌មួយកន្លែងដែលលោកបានសំដែងនៅទាំងភិក្ខុចោតភិក្ខុដតីក៏បីតម្កល់ធម៌ឲ្យបាន5យ៉ាងតាមជើង3ដកភាក19ណាទេណា The five keys of right speech it is spoken in the right time it is spoken in true it is spoken beneficially it is spoken affectionately it is spoken with a mind of goodwill these five keys it is very important for our nation especially the monk if the monk do not speak the right way and also if the lay people speak not the right way not the right time we are not solve the problem and we will get more problem and build up make our nation fail ណាទេណា or we will have a lot of problem ឥឡូវនេះព្រះធម៌ the five keys of right speech បានសេចក្តីថាព្រះធម៌5ប្រការដែលត្រូវពោលដែលត្រូវសំដែងតាមជើង3ដកទី1គឺនិយាយក្នុងការត្រូវគឺមិននិយាយឲ្យខុសកាលខ្ញុំបានឃើញបងប្អូនលោកអ្នកពោលណាទាំងណាខុសច្រើនណាស់ខុសច្រើនណាស់ទាំងប្រសងក៏ខុសច្រើនទាំងឧបាសកអ្នកមិនដឹងក៏ចេះតែក៏ពូនកិលេសច្រើនហើយច្រើនទៀតច្រើនហើយច្រើនទៀតហើយក៏ចេះតែសប្បាយទាំងមិនដឹងទឹះទាំងមិនដឹងតំបន់ណាទេណានេះហើយដែលហៅថាវិបត្តិ2គឺនិយាយឲ្យមានភាពពិតគឺមិននិយាយកុហកសួរថាប្រគុណម្ចាស់ដែលចោតអ្នកដតីមានភាពពិតទេដូចជានិយាយថាលោកចេមសុកដូចជានិយាយថាលោកតាម៉ាក់ហឺនគាត់គឺជាសកម្មជនរបស់គណៈបកប្រជាជនការពោលនេះខុសហើយការពោលនេះខុសហើយការចោតនេះបើតាមជើង3ដកគឺដឹកគុណពិតជាមានទោសហើយ3ការនិយាយនេះទេណាឲ្យមានប្រយោជន៍មិនមានការពោលឲ្យឥតប្រយោជន៍ទេខ្មែរឥឡូវនេះឡើងដល់ 98% និយាយតាមកំណត់និងចំណងរបស់ខ្លួនដូច្នេះការនិយាយសំបីតែសង់អ្នកបុហើយឆាន់បាយអ្នកស្រុកហើយក៏និយាយថែមទាំងមិនត្រឹមត្រូវផងរីឯឧបាសកឧបាសិកាមានបរិះមានស្ត្រីនិយាយក៏មិនត្រឹមត្រូវផងសុថាតើយើងដោះស្រាយនៅវិបត្តិខ្មែរមានដោយប្រការណាបងប្អូនជនរួមជាតិទាំងឡាយមួយបាត់ចែកចេញជា2 2បាត់ចែកចេញជា2មាន4 3បាត់ចែកចេញជា2មាន6ឥឡូវនេះបាននិថានិយាយប្រកបដោយមេត្តាគឺមិនប្រកបដោយតោសៈណាទេណាឬដោយតោសុថាតើប្រគុណម្ចាស់ដែលកំពុងចោតអ្នកដតីហ្នឹងដែលគុណម្ចាស់មានមេត្តាដែលឬយ៉ាងណាអស់លោកអ្នកដែលកំពុងតែជឿសមណៈដែលខ្ញុំពោលឲ្យថាកំអោយជឿសមណៈហ្នឹងអ្នកដែលជឿក៏ខុសលោកអ្នកពោលក៏ខុសនេះគឺមិនមែនខ្ញុំនិយាយទេធម៌របស់ព្រះសម្មាសម្ពុទ្ធបើអ្នកចង់ដឹងខ្ញុំប្រាប់ជើង3ដកឲ្យភាគ41ភាគ43ចឹងណាទេណានេះព្រះអង្គទ្រង់បានត្រាស់សម្ដែងទៅកាន់ហៃកាឡាមៈទី5បានសេចក្តីថានិយាយណាទេណាប្រកបទៅដោយការមិនភៀបាទគឺ
ในยีประกอบแต่ดอยนะแต่นะแกหาวท้าประกอบแต่ดอยจัดสันดอกจัดประไนแต่ดอนเนี่ยแตงลายจ่อปลอสันบ้าเด็กคนนู้ทวีปมาข้างเนี่ยแต่ตีนู้ทวีปมาข้างในยีแต่ตามกาเกตในยีแต่ตามกาสมานกาโปนี่เข้าหายกาโปนี่เข้าหายกาโปนี่เข้าหาย บ่าวสั้นเชี่ยบองโอนเนี่ยสักษาปัจจีดังทากาโปแต่งลายนี่คือมันตรำเต้าเตะกาเจือเตียงเหมือนปิจารณานี่คือนอมคเนสเฟอร์ดำน้าต่อการเพลาเข้าหายกาสัปดาห์กาโปประกอบด้อยกาไปเรียนเมียนกำนัดเขยิมประกาศนาเขยิมสมกราดในมาสการไฟบ่งกลมเลยจมเรียบเรียบบองโอนตรำใต้ปนัสสันบาท